ពីថ្ងៃនេះអូនណាអត់ស្រួលខ្លួនអូនណាឈឺកផ្ដាសាយសមមិញអត់មានវីដេអូបានថតកូនទេដោយសារកូនអត់ស្រួលខ្លួនឥឡូវអូនគេងលក់ហើយហើយក៏ចាប់ផ្ដើមរៀបចំកាយជុំវិញដើមប្រខប់ដើម្បីបង្ហូរទឹកដាក់កុំឲ្យវារុះស្លឹកអញ្ចឹងចាប់ផ្ដើមរៀបចំជុំវិញដើមប្រខប់នឹងសារថ្មីព្រឹកមិញប៉ាប៉ាគេលើកពីងទៅទុកខាងនោះក្រោមពីងសុទ្ធតែខ្យាដំរីប្រហែលជា4ដល់20ក្បាលដែរឥឡូវចាប់យកទៅឲ្យបងថ្លៃបាត់ហើយនេះអាកោកោនៅចិត្តប្អូនហ្នឹងឯងមួយថ្ងៃមួយថ្ងៃអត់ជាតន់មានអីប្លែកទេគ្រាន់តែការថតវីដេអូនេះគ្រាន់តែទុកជាការកំសាន្តទុកអនុស្សាវរីយ៍ពេលកូនធំទៅ មានវីដេអូទុកឲ្យកូនមើល។